ឡាន Prius នេះបញ្ហាបើកម៉ាស៊ីនត្រជាក់អត់ត្រជាក់ពេលយកមកការ៉ាស់ខ្ញុំចាប់នាឡិកាពិនិត្យមើលទៅឃើញថាទី1លិចហ្គាសអស់ហើយទី2ស្ទះកញ្ចែងក្នុងទី3ប្រព័ន្ធវាខ្មៅអស់ហើយអញ្ចឹងទៅត្រជាក់ធ្វើឲ្យត្រជាក់វិញមានតែយើងផ្លាស់ប្ដូរកញ្ចែងក្នុងកញ្ចែងក្តៅហើយនឹងកុំសើដោយសារវាខ្មៅហើយវាខ្សោយហើយកុំសើហើយកញ្ចែងក្នុងក៏លិចទៀតដោយសារឡានបងប្រុសអាសាថែមគេតែគេដាក់ភេងកុំសើឲ្យចឹងទៅវាស្ងួតធ្វើការកុំសើធ្វើការវាស្ងួតវាមានភេងចឹងវាឆាប់ឡោកចឹងបានបងប្អូនណាដែលមានឡានជិះបាត់ហ្គាសអីកុំអាសាថែមហ្គាសឲ្យជាងគេហៅមើលកន្លែងលិចទៅដើម្បីកុំឲ្យឆាប់ឡោក។